ក៏យ៉ាងសូមញោមបដារអារម្មណ៍ទាំងអស់គ្នាញោមណាញោមពីតាមមុខរកព្រះដើម្បីចាប់ដើមពិធីនមស្ការស្វាគមន៍ចំពោះគុណរតនត្រ័យសមាទាននិច្ចសាលហើយនឹងប្រគេនចង្ហាន់ដល់ព្រះសង្ឃបានស្គាល់ទិសកសលជួនដល់បុព្វការីជួនរបស់អ្នកយើងគ្រប់គ្រប់គ្នាថ្ងៃនេះជាថ្ងៃសុក15កើតខែភក្ត្របុត្រឆ្នាំពកអត្តស័កពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី16ខែកញ្ញាគ្រិស្តសករាជ2016ជាថ្ងៃសិលថ្ងៃឧបោសថសិលហើយក៏ជាថ្ងៃចាប់ផ្ដើមបុណ្យភ្ជុំបិណ្ឌដែរជាធម្មតាមុននឹងដល់ពេលកាន់បិណ្ឌដល់ថ្ងៃកាន់បិណ្ឌគឺត្រូវសួតមួនប្រគេនពេទ្យៈដល់ព្រះសង្ឃហើយនឹងស្ដាប់ធម៌ទេសនាជាតាមបានស្គាល់យូហូហើយនៅពេលល្ងាចយល់ណាពីថ្ងៃនេះចាំជាថ្ងៃសិលផងហើយញាតិញោមក៏មានសទ្ធាជ្រះថ្លាជ័យមករក្សាសិលធ្វើទាននិងភាវនាព្រមទាំងអតិកសរជូនដល់ក៏ប្រការីជូនរបស់ញោមផងដែរហើយចាត់ទុកថាជាថ្ងៃភ្ជុំបិណ្ឌថ្ងៃចាប់ផ្ដើមនៃបុណ្យភ្ជុំបិណ្ឌបុណ្យកាន់បិណ្ឌហ្នឹងចំសូមជាតិញោមពុទ្ធបរិស័ទទាំងអស់សង្កត់ចិត្តចំពោះគុណប្រពុតគុណប្រធរគុណប្រសងហើយនឹងនមស្ការសូមធររំលឹកគុណព្រះរតនត្រ័យព្រមទាំងធ្វើទានរសាសលនិងភាវនាបានស្គាល់ទិសជូនទៅដល់អស់លោកទាំងអស់ដែលបានបរណកាកន្លងទៅក៏ប្រការីជួនរបស់ញោមនិងក៏ប្រការីជួននៃវត្តជតនារាមរបស់យើងព្រមទាំងវិរៈនារីវិរៈសមណៈព្រះបរោះរបស់យើងដែលពលីជីវិតដើម្បីជាតិដើម្បីសាសនាទាំងក្នុងនិងក្រៅប្រទេសសូមយោងតាមចិត្តដើម្បីយកបុណ្យកុសលញោមកំពុងធ្វើទិសជូនទៅដល់អស់លោកទាំងអស់នឹងផងព្រមទាំងសពសាស្ត្រព្រះថាបុណ្យទាំងឡាយកាលពីយើងបានធ្វើហើយជាបាបវេដោធំបាបចិត្តឲ្យធំមកទិវាចែកទៅដល់អ្នកដតីច្រើនបុណ្យកាន់តែច្រើនដូចយើងឲ្យធូបកាន់តែយើងឲ្យធូបឲ្យទៀនច្រើនភ្លឺកាន់តែខ្លាំងក៏ចឹងជម្រាបពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមអនុមោទនីសូមអនុមោទនីនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនីជាម្ចាស់សាធុដូច្នេះសូមជួយលោកយាយលោកតាទាំងអស់គ្នារៀបចំកាយវិការចិត្តដើម្បីនឹងនមស្ការព្រះរតនត្រ័យជាមួយនឹងយើងខ្ញុំដូចតទៅសូមជួយថ្វាយបង្គំនមោតัสสะភะคะวะโตอะระหัตตัสสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหัตตัสสัมมา
สามปุณตาสันนาโมตังสัพเพกะเวตาอะระหะตาสัมมาสัมพุทธัสสะอิเตเปสาวภะคะวังสัมปันนาสุกะตาลุงกะวิตุวนุตตะราโอปุริสตัมมะสารเทสัทธัตเตวะมนุสสานังพุทธุภะคะวิเตตังอระหะทิคุณะสังยุตตังพุทธยังเสรสานะมีมิตังจะพุทธังอิเมหิสังกาเรอภิโปชะยิมสวาคาตังสิกาวอาปัญญิกาวปัจจัตตังเวติตาปุวิญญูวัยเตตังสวาคาตังคุณสังยุตตังสมยังเสรสานะเมียมิตังจะทอมยังอิเมหิสะการะเหอภิโปชะยิมสุปะเดปันโนเมนะเวตาสาวะกะสังโฆวุจุปะเดปันโนเพะกะเวตาสาวะกะสังโฆยิยะปะเดปันโนเพะกะเวตาสาวะกะสังโกสัมมัยเจปะเดปันนังเวกะเวตาสาเวกะสังโฆยะติเตียงจันตาริปุริสยุคิยานิอัตถะปุริสปะกะลิยะเอสะเปกะเวตาสาเวกะสังโฆอาหุนัยยะปะเกนัยยาวอัญจะลิกะระนัยยาวอนุตตรังปัญญังเกตังโลกัสสะเตตังสุปะเดปะนาทิคุณะสังยุตตังสังยังเสรสานะเมียมิตังจะสังขังอิเมหิสังกาเรอภิโปชะยิมอิเจวะมะจันตังยะมะสะนายยะยะมะสะมานาวรัตนัตตะยังยังปัญญาพิสันเตียงลิโกลังอาลาตตังตัสสาโลกิยเวยะหัตตัง
តារាយខ្ញុំសូមនមស្ការនាងអោសេរសីបងគុំគុនទាំងបីគួរលើលោកក្រៃលោកកាសូមពន់ខងអោសោហើយបានដល់យើងខ្ញុំណាពេកទូស្មាធិរាដោយជុលសាខំទូលាយសូមឲ្យកំចាក់បងអត្បតនាងគុលទាំងឡាយឲ្យជាចេញចាក់ឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡានអនុភាពបញ្ញាលីជាប្រធានកងពលរាស័យមានសូមបានសានក៏មានមួតដោយគុណនមស្ការព្រះរតនាប្រសើរពួកសូមអានិសង្ឃនោះដាក់ដល់ឋានលទៀងខ្ញុំសូមថ្វាយបង្គំព្រមទាំងព្រះសារីរិកធាតុនៃព្រះពុទ្ធនិងមហាពុទ្ធីព្រឹកតែគួចនឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកកំបាំងអញ្ចឹងទីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុខនេះដែលឋិតនៅគ្រប់ទីឋាននានានុទាំងអស់ដោយទេចានៃគុណព្រះមានគុណប្រសើរពូនតែឯតែរំលោះរំដោះទុកព្រៃអន្តរាយសូមឲ្យខ្ញុំបានសុខគ្រាចាក់ទុកផងទាំងឡាយសត្វត្រូវទួចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមតនព្រះអរិយមេត្រីក្លែងនេះសិតសូមបានឃើញតបិទ្ធសំដោយចិត្តប្រាថ្នាសូមជឿបាយមរោប្រសងដើម្បីយើងសមាធិនៅនិច្ចសិលឧកាសៈមេយ៉ាងផន្តេវិសង្ឃវិសង្ឃរខន្ធខាយៈទេសរណេនសហបញ្ចសីលាភិកាមៈទុតិយំពេមយំភន្តេវិសុងវិសុងរខញ្ញថាយៈទេសរណេនសហបញ្ចសីលាភិកាមៈតតិយំពេញយំផន្តេវិសុងវិសុងរខន្ធថាយៈទេសរណេនសហបញ្ចសីលាវិជ្ជាមៈអនុគហង្កថាសីលាន្តេរណោផន្តេមយមោតសៈភគ
វៈតោរហៈតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវៈតោរហៈតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវៈតោរហៈតោសម្មាសម្ពុទ្ធស្សนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะทิหังสรณังกัจฉามิพุทธิหังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิสิยัมเปปุทธังสรณังกัจฉามิทุติยัมเปปุทธังสรณังกัจฉามิตติยัมเปตถมังสรณังกัจฉามิทุติยัมเปตถมังสรณังกัจฉามิตติยัมเปสังฆังสรณังกัจฉามิทุติยัมเปสังฆังสรณังกัจฉามิตติยัมเปปุทธังสรณังกัจฉามิปัตติยัมเปปุทธังสรณังกัจฉามิปัตติยัมเปตถมังสรณังกัจฉามิปัตติยัมเปตถมังสรณังกัจฉามิปัตติยัมเปสังฆังสรณังกัจฉามิตัตยัมเปสังฆังสรณังกัจฉามิตัยสรณะกะหนังปะเรปะนังนะมะภันเตอานาเตปาตาวิริยมะนิสิกขาปะเตงสมาธิยามิอานาเตปาตาเวรมณีสักขะปัตยังสมาธิยามิอัตเนียเตียเนียวิริยะเมณีสิกขาปัตยังสมาธิยามิอัตเนียเตียเนียเวรมณีสักขะปัตยังสมาธิยามิกามเมตโตมัจฉาจาราวิริยะเมณีสิกขาปัตยังสมาธิยามิกามเมตโตมัจฉาจาราวิริยะเมณีสิกขาปัตยังสมาธิยามิมุสาวาทาวิริยะเมณีสิกขาปัตยังสมาธิยามิมุสาวาทาวิริยะเมณีสิกข
ขะปัจจังสมาธิยามิสุรามิรยะมัจจาปมาตยทานาวิรมะนิสิกขาปัจจังสมาธิยามิสุรามิรยะมัจจาปมาตยทานาเวรมะนิสิกขาปัจจังสมาธิยามิมานิปัญจสิกขาปัตยนิสาทุกังกัตถะอัปมาตินะนิจจกาลังสัมมาระเขตัพยังอามะภันเตเหเลนะสุเกตังยันเตเสเลนะภูกะสัมปติเสเลนะนะปุตังยันเตตัสมาเสลังวิสาวทะยิสังทุกสังทุก นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธทัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธทัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธทัสสะบ่เปิดประกาศนาดอจำรานเอ่ยบ่เปิดประกาศนาดอจำรานเอ่ยรีจังหันบรรพาตรีจังหันบรรพาตรในยิงขยมประกาศนาทั้งหลายนี้ในยิงขยมประกาศนาทั้งหลายประกอบด้วยตัวประกอบด้วยตัวการล้างด้วยตัวการล้างด้วยตัวทานมอกด้วยตัวយើងខ្ញុំប្រកាសណាទាំងឡាយយើងខ្ញុំប្រកាសណាទាំងឡាយសូមវេនៅសូមវេនៅមកកាផាត់នេះមកកាផាត់នេះព្រះគេដល់ប្រកាសណាអ្នកមានសិលព្រះគេដល់ប្រកាសណាតាមបីឧទ្ទិសជូនតាមបីឧទ្ទិសជូនដល់លោកអ្នកមានគុណទាំងឡាយដល់លោកអ្នកមានគុណទាំងឡាយមានមេត្តាបិតាជាដើមមានមេត្តាបិតាជាដើមសូមលោកអ្នកមានគុណទាំងឡាយនោះសូមលោកអ្នកមានគុណទាំងឡាយនោះសូមគាល់នៅមត្តកាភ័ត្រនេះសូមគាល់នៅមត្តកាភ័ត្រនេះថាដូចជារបស់នៃខ្លួនថាដូចជារបស់នៃខ្លួនហើយសូមអនុមោទនាទទួលយកចោលថាសូមអនុមោទនាទទួលយកចោលលោកអនុមោទនារួចហើយលោកអនុមោទនារួចហើយសូមរួចរត់ដោះសូមចាក់ទុកទុកចាក់ទុកទុកនឹងពៀវរៀទាំងពួងនឹងពៀវរៀទាំងពួងសូមបានសម្រេចសូមបានសម្រេចនៅសម្បត្តិទាំងឡាយ៣ប្រការសម្បត្តិទាំងឡាយ៣ប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយនិងសម្បត្តិព្រះនិព្វានមួយដោយសំគូលតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកអ្នកមានគុណរបស់លោកអ្នកមានគុណទាំងឡាយដូចចោទាំងឡាយដូចចោហើយអំណាចផ្លានិសង្ឃហើយអំណាចផ្លានិសង្ឃដែលហូរជូនទៅហើយហូរជូនទៅ
លិនដាច់នេះអងដាច់នេះអងអរៈ2ដងផងអរៈ2ដងផងអរៈ3ដងផងអរៈ3ដងផងសាធុសាធុសាធុសំប្រគេនញោមចេមួយ2 3កាន់ជាគួយតាមសម្រួលអសុំអនុមោទនាត្រៃអចំពោះបុណ្យកសលញាតិញោមគ្រប់រូបដែលមានសទ្ធាជ្រះថ្លាបានជួយមកខ្លះមកពីឆ្ងាយខ្លះមកពីចិត្តនៅមូលាអត់អីទេញោមសិក្ខាជ័យមកពីស្រុកខ្មែរបងយកនៅណារងនេះទៅមកដែរទៅស្រុកខ្មែរទៅកាលពីឆ្នាំទៅមកបានមកចូលពេទ្យចូលពេទ្យអត់ពីទៅចឹងនៅណារងនេះនៅយកឯណាអឺនេះយកជិះមកពីស្រុកខ្មែរជិះមកពីឃ្វៀនយកមកជិះមកពីវសញ្ញាអ្នកជិះមកពីប្រងទាំងអស់គ្នាមានសទ្ធាជ្រះថ្លាដើម្បីធ្វើទានរក្សាសិលនិងភាវនាថ្ងៃនេះជាថ្ងៃសិលផងជាថ្ងៃការបណ្ឌខ្ញុំបណ្ឌផងអញ្ចឹងញាតិញោមពុទ្ធបរិស័ទតែងចិត្តនឹកឃើញទៅដល់ញាតិតាបិតាជីដូនជីតាញាតិកាទាំង7សន្តានរបស់ញាតិញោមដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខយូរឆ្នាំក្តីថ្មីថ្មីនោះក្តីចឹងហើយគុណរបស់លោកទាំងអស់នៅជាមួយនឹងយើងពិតមែនតែគាត់ស្លាប់ទៅមែនប៉ុន្តែអំពើល្អរបស់គាត់គឺយើងមិនដែលបំភ្លេចចោលទេយើងតែតែនឹកឃើញហើយមិនត្រឹមតែនឹកឃើញនៅអំពើល្អរបស់គាត់គឺថារូបរាងគាត់ពណ៌សម្បុរគាត់មុខមាត់គាត់ក៏យើងចាំមិនដែលភ្លេចនៅក្នុងជីវិតរបស់គាត់និងជីវិតរបស់យើងអញ្ចឹងយកចាំហើយបានជាអ្នកខ្លះស្លាប់ទៅកើតជាទេវតានៅតែស្គាល់កូនចៅញាតិមិត្តណាញោមនៅតែតាមថែរក្សាចាំហើយបានជាញាតិញោមខ្លះពេលជួយមកវត្តឬក៏ពេលទៅណាមកណាឲ្យធូបឲ្យទៀននឹងតែនឹងនឹកទៅដល់ថាពុកម្ដាយយាយតាទៅបីនៅទីណាសូមទទួលផលបុណ្យហើយបងថែរក្សាកូនចៅផងណាញោមណាបាទដូចជាញោមរៀងណារងបានប្រាប់រឿងអាត្មាមិញដូចនៅថ្មីថ្មីច្បាស់ច្បាស់ណាញោមបាទញោមចាំសៀងគាត់ស្លាប់ទៅ72ឆ្នាំហើយគាត់នៅតែតាមមើលញោមណារងនៅតាមញោមធ្វើអីក៏គាត់ដឹងធ្វើអីក៏គាត់ដឹងណាញោមណាមកបយោសពណាមកបយោសពថាចេះថាចុះហើយឬគាត់រៀបចំធ្វើបុណ្យកឋិនមានចាំធ្វើបុណ្យកឋិននឹកថាគាត់ឆ្លាប់ទៅហើយគាត់ចេះធ្វើបុណ្យកឋិននេះគាត់ណាញោមអាមកបយោសពប្រាប់ញោមថាមិនក៏ភ្លេចឈ្មោះគាត់ទៅហើយមិនក៏ដាក់ឈ្មោះគាត់ផងគាត់យកបច្ច័យមកឲ្យកាន់សិតទៅលុយ100ដុល្លារណាញោម
ដូច្នេះជាស្ដែងណាជារឿងវិលវត្តអសង្សារផ្លាប់កើតកើតផ្លាប់នឹងយោយើងជាប់ទៅពាក់តតឹងគ្នានឹងមិនដឹងជាប្រមាណជាតិមិនកំណើតព្រមអស់សំបីជាព្រះសម្មាសម្ពុទ្ធក៏លោកមិនដឹងថាចាប់ដើមពីពេលណាតែលោកដឹងពេលវាចប់ហ្នឹងខ្ញុំណាពីចំពោះយើងវិញដឹងចប់នៅពេលណាហ្នឹងខ្ញុំណាខ្ញុំណាយើងចេះតែធ្វើអំពើល្អដើម្បីឲ្យរួចផុតពីទុក្ខទៅប៉ុន្តែអ្នកដែលប្រាថ្នារួចផុតអំពីភពហ្នឹងវាតិចយើងឯងប្រាថ្នារួចផុតអំពីភពនឹងការធ្វើអំពើបុណ្យដើម្បីឲ្យរួចផុតអំពីភពនឹងក៏មិនងាយបានអញ្ចឹងវាពិបាកណាស់យើងណាពិបាកធ្វើបុណ្យណាស់ពិបាកជាងធ្វើស្រែចម្ការទៀតយើងណាពិបាកធ្វើបុណ្យពិបាកអប់រំកាយពិបាកអប់រំចិត្តពិបាកអប់រំវាចាជួនកាលយើងមានបច្ច័យបើអ្នកដទៃមកឲ្យយើងធ្វើបុណ្យទៀតក៏មានពិបាកមែនតើណាយើងណាជាការមានលុយមានកាក់មានទ្រព្យសម្បត្តិគ្មានអ្នកធ្វើបុណ្យទៀតណាញោមមានអ្នកទទួលមានអ្នកឲ្យមានអត់មានអ្នកទទួលជាការញាតិញោមធ្វើបុណ្យរើសលោកអឺរើសលោកតាលោកចេះលោកចំបានធ្វើបុណ្យជាមួយតាញាតិញោមចេះញាតិញោមចំបានធ្វើបុណ្យជាមួយតាអ្នកឌីងអ្នកនោះបានធ្វើបុណ្យជាមួយចាំត្រូវអត់ញោមបាទកតែណាបាទព្រះស្ដីនៃព្រះសម្មាសម្ពុទ្ធហ្នឹងឲ្យយើងរើសលោកចឹងអត់ទេខ្ញុំបាទព្រះស្ដីនៃព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងបើយើងរើសលោកក៏អត់មានខុសហើយដែរយល់ហើយបើយើងមិនរើសក៏អត់មានខុសហើយដែរហើយយល់មកអូហើយជារឿងពិតនៅក្នុងជីវិតយើងសពថ្ងៃយើងតែងតែចង់បានណាញោមចង់បានចង់បានយ៉ាងម៉េចចង់បានដល់ចង់បានចេះចង់បានចុះចង់បានកុសគ្នាណាតែដល់ពេលយើងចង់បានយើងជ្រើសរើសណាញោមយើងជ្រើសរើសចេះយើងជ្រើសរើសចុះចឹងទៅណាដើម្បីឲ្យសម្រេចបំណងចង់បានរបស់យើងហ្នឹងបាទបានដល់ពេលជ្រើសរើសតាមពេលទៅវាមើលទៅឃើញថាគ្មានណាល្អសោះណាយល់មើលទៅឃើញថាមិនល្អស្របសេចក្តីមកដូចជាមានតែខ្លួនឯងដល់តែម្នាក់ឃើញយល់បាទនឹងពិបាកដែរណាយល់ណាចឹងហើយបានជាមានជ្រើសមួយទៀតថាធ្វើបុណ្យធ្វើទានរក្សាសិលភាវនាហ្នឹងគឺថាបងញាតិញោមជ្រះថ្លាជាមួយនឹងអ្នកណាគឺធ្វើបុណ្យជាមួយអ្នកនឹងបើសិនជាមិនជ្រះថ្លាធ្វើបុណ្យយ៉ាងម៉េចកើតចឹងយល់ប៉ិនបើយើងបង្កើតឲ្យមានការមិនជ្រះថ្លាហ្នឹងវាចេះតែមិនជ្រះថ្លាហើយយល់ឧទាហរណ៍ថាមនុស្សម្នាក់ម្នាក់ដែលកើតមកវាតែមានខុសមានត្រូវណាយល់ខុសហើយត្រូវនៅជាមួយគ្នាបាបហើយបុណ្យនៅជាមួយគ្នាប៉ុន្តែបើយើងសម្លឹងមើលឃើញតែបាបមើលឃើញតែខុសនេះឃើញតែខុសវាអត់ឃើញត្រូវអត់ឃើញបុណ្យណាយល់វាឃើញតែខុសចឹងណាបងហើយដល់ពេលយើងសម្លឹងមើលឃើញតែបុណ្យវាឃើញតែបុណ្យឃើញតែត្រូវអត់ឃើញខុសចឹងយល់បើបាទតាមពិតវានៅជាមួយគ្នាណាប៉ុន្តែពេលយើងរើសទៅវាឃើញតែម្ខាងដូចយើងរែងអង្ករហ្នឹង
ដែលកោទៅអាកន្ទក់ហ្នឹងវាចេះតែហូរចេញមកទីផុតនៅកោអញ្ចឹងញោមយើងរែងចាំប៉ុន្តែបើយើងរែងវាឃើញទាំងអស់នៅណាយើងកន្ទក់ក៏ឃើញតាមវាឃើញកោក៏ឃើញស្រូវក៏ឃើញឃើញទាំងអស់ញោមណាបាទឥឡូវថាយើងចង់ដាក់បាយយកត្រូវទៅដាក់បាយដាក់អង្កើកោឡើងយើងកោហ្នឹងញោមណាបានរែងបានស្អាតទៅបានយើងដាក់បាយបានប៉ុន្តែយើងចង់យកទាំងអស់អាហ្នឹងក៏បានប៉ុន្តែយកទៅដាក់បាយដែរញោមណាអញ្ចឹងសូមចម្រើនពរញាតិញោមថាបើសិនជាយើងជ្រើសរើសរករបស់អ្វីមួយឲ្យត្រូវនឹងចិត្តយើងវាមិនងាយឲ្យត្រូវនឹងព្រះពុទ្ធសាសនា 100% ត្មងក៏វាមិនងាយញោមហើយការជ្រើសរើសនឹងទៀតសោតក៏ត្រូវមានការចេះដឹងដែរតែអត់ចេះដឹងទៅរឹសហ្នឹងរឹសមិនឃើញញោមហ៎រឹសឃើញល្អឃើញអាក្រក់ក៏យើងចេះដឹងដើម្បីចេះដឹងក៏រៀនញោមដូចជាញោមរែងកោហ្នឹងរែងកោមានអីខ្លះញោមរែងកោត្រូវមានចាំអេត្រូវមានកញ្ច្រែងញោមចាំភ្លេចអស់ហើយញោមចាំភ្លេចអស់ហើយបាទអើចាំអឺឃើញនៅក្នុងភ្នែកឃើញនៅក្នុងអឺចិត្តប៉ុន្តែវាអត់វាអត់ចាំពាក្យវាភ្លេចទេញោមយូរទៅកញ្ច្រែងចឹងអេសម្រាប់រែងញោមណាបាទឯងសម្រាប់អស់ចាំកញ្ច្រែងសម្រាប់រែងចាញោមបាទអីតាអោមផៃរែងហ្នឹងតោះតែចេះទៀតណាតោះចេះញោមតោះបោកចេះទៅកើតមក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 តែមកដុំកណានៅកូនរៀនដំបូងមិនដល់ហើយតោះហើយស្រេចតែយូរទៅចេះស្រីនៅស្រីទៅកូនដល់គេអញ្ចឹងអ្វីក៏ដោយត្រូវមានចំណេះដឹងត្រូវរៀនតើមានបទពិសោធន៍ញោមណាគុំឃើញតារបស់ស្រាស្រារបស់អតិចតិចតូចតូចនឹងថាស្រួលអត់ស្រួលទេតើមានបទពិសោធន៍អ្នកក្រុងតែស្រែចម្ការគឺថាអត់ចេះការងារស្រែចម្ការទេហើយអ្នកស្រែចម្ការមកពេញហ្នឹងក៏ចឹងដែរគឺអត់ចេះរឿងរ៉ាវកិច្ចការនៅពេញហ្នឹងទេជួនកាលចូលផ្ទះគេមិនដឹងបាត់ទ្វារយ៉ាងម៉េចណាញោមអរយើងត្រូវរៀនច្រើនត្រូវចេះដឹងច្រើនទើបយើងដឹងថាល្អឬអាក្រក់ខុសឬត្រូវហើយដល់ពេលយើងមិនរៀនផងយើងចេះតែរើសរើសហ្នឹងរើសគ្រូថ្នាក់ខ្លួនឯងណារើសទៀតណាញោមណាចឹងត្រូវរៀនណាញោមណាបើចង់រើសលោកល្អឬលោកអាក្រក់តើតារៀនរៀនវិន័យរៀនធម៌ហ្នឹងបានយើងឃើញលោកល្អលោកអាក្រក់ពិតប្រាកដណាញោមណាបាទប៉ុន្តែការធ្វើបន់ធ្វើកសលអធ្វើចំពោះបុគ្គលធ្វើចំពោះសង្ឃគឺធ្វើចំពោះសង្ឃបានបន់ជាណាញោមណាបាទធ្វើចំពោះបុគ្គលធ្វើយ៉ាងម៉េចញោមធ្វើចំពោះបុគ្គលមានន័យរើសហើយញោមណាបាទរើសដូចជាយើងរែងយើងសេចណាញោមណាបាទប៉ុន្តែបើយើងអឬចំពោះបុគ្គលឬយ៉ាងម៉េចឬថាតើតែលោកនេះលោកនោះចៃអតិកានេះចៃអតិកានោះគ្រូសូស្ដាមនេះគ្រូសូស្ដាមនោះ
ណាបងអូនអញបងអញឬក៏ក្មួយអញចឹងទៅញោមហ៎ក៏នឹងហៅថាធ្វើបន់ឬបុគ្គលលោកហៅថាបដិតុកលិទានញោមធ្វើទានចំពោះបុគ្គលឬបុគ្គលធ្វើបន់ចឹងបានបន់ដែរតែមិនបានបន់ច្រើនទេដូចជាការធ្វើបន់ចំពោះសំធ្វើបន់ចំពោះសំធ្វើយ៉ាងម៉េចញោមយកទៅបានជាពោះសំគឺយ៉ាងម៉េចទៅបានជាពោះសំគឺអរិទ្ធមានតែជាពោះសំណាចាយកអរិទ្ធអាចទៅអរិទ្ធថាលោកនេះលោកនោះនៅអ្នកធំគេចូលចិត្តឯងមុនលោកសំធំធំណាចាយកអរលោកសំធំធំអ្នកមានបនស័កបីបីយ៉ាងទៅចាក់ទៅណានិមន្តមកទេសនាមកទទួលធាត់នេះផ្សេងផ្សេងយ៉ាងទៅព្រោះអីព្រោះលោកធំយើងធំដែរហ្នឹងយល់ធំតាមលោកអីយល់ទេដល់ពេលអស់ដល់ពេលបងប្រព័ន្ធអ្នកធំលោកធំអត់នៅស្រាយយកបាយទៅវិញលេងក៏អត់ផឹកអត់អត់អត់ប្រសពពីកោក៏អត់សាមណេរក៏អត់យកទៅទៀតវិញហ្នឹងហើយដល់ពេលរត់អ្នកធំចឹងទៅអ្នកតូចហ្នឹងអត់អត់ហើយដល់ពេលអត់ចឹងទៅធ្វើម៉េចទៅវត្តខ្ញុំបានពីដល់នៅអើយកអលីអើណាធ្វើវត្តអស់រាប់ម៉ឺនរាប់សែនដុល្លារអត់មានលោកណាតូចនៅអឺចឹងហើយអ្នកធំវាតិចអ្នកតូចវាច្រើនចឹងហើយញោមគួរតែជួយអ្នកតូចច្រើនជាងអ្នកធំហ្នឹងញោមហើយម្យ៉ាងទៀតអ្នកធំហ្នឹងសបោណាស់ហើយញោមណាអ្នកតូចអត់សបោផងសតអត់ឃ្លៀនត្រីក្រចឹងហើយជួយអ្នកតូចជួយតែមិនប្រកាន់ជួយតែមិនសង្កល់ថាអ្នកនេះអ្នកនោះជួយដើម្បីឲ្យមនុស្សរួចផុតអំពីទុក្ខរួចផុតអំពីការលំបាកជួយដើម្បីបាត់បែដូងយើងឲ្យវិធំបាត់ចិត្តឲ្យវិធំណាកុំឲ្យមានសេចក្តីស្អប់នឹងវាច្រើនទៅក្នុងនឹងឲ្យមានសេចក្តីស្រឡាញ់សេចក្តីមេត្តាសេចក្តីអាណិតនឹងវាច្រើនបាទបងច្រើនអត់យកតំបន់ការចេញពីសេចក្តីស្រឡាញ់សេចក្តីអាណិតណាសេចក្តីចង់ឲ្យអ្នកដតីបានសុខបានចម្រើនរួចផុតអំពីទុក្ខណាបងច្រើនណាស់ណាយកអញ្ចឹងហើយបើទិសដីនៃពុទ្ធសាសនាថាសង្ឃទានមិនរើសបុគ្គលអញ្ចឹងណាបើថាឬបុគ្គលលោកអង្គណាក៏ធ្វើបន់លោកអង្គណាក៏ធ្វើបន់ណាធ្វើចិត្តឲ្យចលងទលាយឲ្យមានចិត្តមេត្តាករុណាចិត្តល្អនឹងច្រើនចិត្តអាក្រក់នឹងវាថយចុះអស់ទៅនឹងបានបន់ច្រើនខ្ញុំហ៎ហើយបន់យើងមើលឃើញចាក់ស្ដាយពេលណាខ្ញុំខំខ្ញុំស្អប់ខ្ញុំមិនចូលចិត្តក្នុងចិត្តយ៉ាងមិនដែរខ្ញុំស្ដាប់ណាស់ណាតាំងមែនតើក្នុងចិត្តណាខ្ញុំបបាក់ចិត្តមែនតើកោតទៅហើយមកខាត់ខ្លាំងនេះនៅមិនសុខណាខ្ញុំណាស់ហ្នឹងបាបខ្ញុំបាបខ្ញុំឃើញពិតប្រកបក៏សុខណាស់ល្អសុខក្នុងចិត្តបាទពេលអត់មានសេចក្តីសុខនៅក្នុងចិត្តទៅនៅក្នុងវាចាក៏មិនសុខបុជិអូយនិយាយពាក្យដល់ពាក្យពាក្យសំដីចេះតែចាក់បថៃអើយដល់ពេលពាក្យសំដីក៏មិនល្អការងារក៏មិនល្អណាស់ញោមអានឹងដូចថាបាបខ្លួនឯងព្រោះបាបខ្លួនឯងពីណាអ្នកឲ្យបាបញោមព្រះលោកថាមនុស្សពុពែនកាមាថាមាមនុស្សសេដ្ឋាមនុស្សមយាម
មនសាជេបទុទ្ធេញភិរតិវិក្រតិវិតតនាំទុក្ខមន្តវេតិចកកាយវិហតបទាំងមានន័យថាចិត្តនឹងជាវិធានសម្រាប់អ្វីៗអំពីចិត្តបើចិត្តអាក្រក់វិញគឺចិត្តប្រកបដោយទុសៈមោហៈហ្នឹងគឺថាចិត្តក៏អាក្រក់និយាយក៏អាក្រក់ធ្វើក៏អាក្រក់ក្រក់ទាំងអស់ហើយដោយសារតែចិត្តអាក្រក់និយាយអាក្រក់ធ្វើអាក្រក់ហ្នឹងគឺសេចក្តីទុកហ្នឹងបដោឲ្យយោមហើយសេចក្តីទុកហ្នឹងគឺបានមកដល់យោមហើយមានពីណាអ្នកឲ្យខ្លួនឯងអាចធ្វើហ្នឹងក៏ហើយលោកព្រះឯងដូចជាកង់រទេះយកកង់រទេះពីណាដែលគូដើរទៅកង់រទេះហ្នឹងវាបោតាមតាមជើងគូយល់មកគូដើរតាមផ្លូវណាកង់រទេះហ្នឹងដើរតាមផ្លូវស្នាមជើងគូហ្នឹងឯងអញ្ចឹងបើយើងធ្វើសេចក្តីទុកនៅក្នុងចិត្តនៅក្នុងវាចានៅក្នុងកាយរបស់យើងហើយសេចក្តីទុកហ្នឹងតាមក្រោយយើងដូចជាតាមប្រទេសគូចឹងឯងបាទអញ្ចឹងថ្មសូមសម្រាប់ពរប៉ុណ្ណឹងដើម្បីពញាក់ស្មារតីញោមមួយទៀតរឿងដោវត្តធម៌មួយហ្នឹងណាខ្ញុំបានគឺថាចាប់ដោនៅវត្តធម៌មួយគឺការអុជធូបហ្នឹងណាបើញោមធ្លាប់តែអុជធូបឥឡូវនេះដោយសារទៅវត្តយើងវាតូចពេកហើយព្រាហ្នឹងក៏យើងមិនអាចបើកបានប្រអួតគឺយើងមិនអាចបើកបានក៏ហើយពេលណាដែលយើងអុជធូបទៅផ្សែងធូបហ្នឹងហើយមកលើញាតិញោមទាំងអស់ហ្នឹងក៏លើប្រសងលើញាតិញោមទាំងអស់ហ្នឹងពិបាកនៅក្នុងការអង្គុយសូត្រធម៌ស្ដាប់ធម៌ធ្វើបុណ្យផ្សេងផ្សេងបាទអញ្ចឹងត្រូវយកជើងធូបនឹងចេញយកមកត្រូវយកជើងធូបនឹងចេញឈប់ឲ្យធូបឲ្យទៀនម្ដងបាទហើយការដែលឲ្យធូបហ្នឹងតាមអ្នកវិទ្យាសាស្ត្រគេត្រូវជឿទៅឃើញថាក្លិនធូបហើយនឹងផ្សែងធូបហ្នឹងពេលដែលយើងដកដង្ហើមចូលទៅវាអាចបណ្ដាលឲ្យកើតមហារីកយមហើយរឿងហ្នឹងស្មាតដឹងយូរហើយដែរគ្រាន់តែប្រាប់ញាតិញោមប្រាប់ប្រាប់ទៅបើជើងធូបនៅតែហ្នឹងយ៉ាងហើយញោមនៅតែអុជណាញោមហ៎ហើយឡើយនេះស្មាតយកជើងធូបចេញយកជើងធូបចេញយកធូបចេញដើម្បីសេចក្តីសុខដល់ញោមយកខ្លះខាងថ្មអត់ញោមយើងញោមយើងសួរថ្មមុនគេចូលមកដល់វត្តរកឲ្យធូបអត់ទៅជើងធូបហ្នឹងណាពេលថ្មមើលមកគាត់កញ្ញាខាងគាត់បានអត់យកចិត្តយកចាំខាងចិត្តមិនខាងហ្នឹងព្រមមិនឲ្យថ្មទៅមកគ្រាមធូបហ្នឹងអត់បានមើលជើងធូបតែអត់ទៅឲ្យហើយរួមមើលខ្ញុំតែមិនថាឃើញខ្ញុំយើងមកក្រៀមថាអូញោមខឹងថារឿងហ្នឹងតែអូនទៅបើឥឡូវទៅយល់ប្រាប់ញោមចឹងថាមកពីអាត្មាហ្នឹងគិតដល់សេចក្តីសុខញោមមកពីអាត្មាហ្នឹងគិតដល់សេចក្តីសុខយើងទាំងអស់គ្នារួមទាំងអាត្មាផងហ
ហើយគុំនៅទៅចាំឲ្យធូបយកអាចជើញទៅឲ្យធូបនៅខាងលើបានណាញោមណាខាងលើមានធូបមានទៀនណាយកអាចអុជនៅខាងលើបានខាងលើអត់មានញាតិញោមអង្គុយទេអញ្ចឹងអត់ផ្សែងធូបមកមកអត់អីទេបើទៅហៀរខាងលើបើត្រូវមានជំរឿនអញ្ចឹងញោមណាអូហើយការអុជទៀនការអុជធូបថ្វាយចំពោះព្រះរតនត្រ័យនឹងលោកហៅថាសក្ការៈបូជាញោមណាគឺការបូជាដោយគ្រឿងសក្ការៈអូទៀនធូបផ្កាព្រមទាំងភោជនាហារហ្នឹងជាសក្ការៈបូជាយើងធ្វើបុណ្យទៅក៏បានបុណ្យដែរមិនអត់បុណ្យទេណាញោមបានបុណ្យញោមដឹងណាបូជាធូបបានអីញោមបូជាធូបបូជាទៀនបានអីព្រះលោកថាទីបតោហោតិចក្ខុតោអ្នកឲ្យប្រទីបឈ្មោះថាឲ្យចក្ខុគឺផ្នែកផ្នែកសម្រាប់ធ្វើអីយោគឺសម្បត្តិយ៉ាងសម្រាប់មើលបាត់ផ្នែកគឺថាយោគវិបាកធ្វើការឲ្យបាទរងទុក្ខវេទនាខ្លាំងហើយអញ្ចឹងហើយតែយោមានផ្នែកភ្លឺយោមិនឈឺយោមានផ្នែកល្អអ្នកខ្លះផ្នែកល្អរហូតដល់អស់បុណ្យណាយោបាទដល់ស្លាប់ផ្នែកក៏ភ្លឺបាទដល់សារអីដល់សារតែបូជាគ្រឿងប្រទីបចំពោះព្រះរតនត្រ័យហ្នឹងណាដែលយោបានបូជាដល់ជាប្រមាណជាតិមកហើយយកយកទៀនយកធូបរកពន្លឺបូជាចំពោះគុណប្រតនត្រ័យហ្នឹងបានផលមកវិញគឺភ្លឺហើយតាមពិតទៀនធូបហ្នឹងភ្លឺមែនអត់យល់មែនតោះទៀនធូបហ្នឹងបើសិនអត់ភ្លឺចាំតែយកយកបូជាតាដល់យកមកធ្វើអីក៏អត់ភ្លឺផងយកបានដល់សារតែភ្លឺបានជាយើងបូជាអញ្ចឹងយកហាត់អីបានជាធូបភ្លឺវិញអត់ឃើញពន្លឺផងតោះធូបអត់ភ្លឺទេញោមណាភ្លឺបានសម្លេងកងទៅដូចទៅភ្លឺបាទមកពីញោមដែលជួបបានញោមថាធូបមិនភ្លឺអាត្មាប្រាប់រឿងមួយថាអីបានជាធូបនឹងភ្លឺពេលណាញោមនៅក្នុងកន្លែងងងឹតខ្លាំងញោមឲ្យធូបឲ្យញោមភ្លឺហើយណាញោមបានបើភ្លឺខាងក្រៅភ្លឺជាងធូបហើយគឺថាភ្លឺទេធូបហ្នឹងណាញោមពពលឺវាតែពលឺខាងក្រៅពលឺព្រះអាទិត្យតែចាណាយោបន្តបន្តកន្លែងងងឹតខ្លាំងគឺភ្លឺមានប្រយោជន៍ទៅធូបនឹងអញយោដូចជាអាត្មាការតែបួសភ្លាមភ្លាមបានគុណធូបនឹងឯងពលឺអាត្មាបួសភ្លាមភ្លាមអត់នៅកត់ទេចេញទៅក្រៅទៅរៀនធម៌យោយកយកហ៎យកយកទៅរៀនធម៌នៅក្រោមដើមឈើតែក្បែររបងវត្តអីគេថាធូបនឹងឯងមើលធွာហើយក៏ទៅចេញពន្លឺគឺអាភ្លើងក្រហមនឹងទៅហើយយើងមើលអសរឃើញមើលមកទួមកទួយើងតែងទៅចាណាញោមអូតែងទៅថាពហុទេវាអនុសាចមង្គលាអចិន្ត្រយងចឹងទៅតែងទៅមួយម៉ាត់មួយម៉ាត់ចឹងទៅណាបានគុណធូបនឹងឲ្យចេះធွာញោមចឹងធូបនឹង
ពលឺទៀននឹងក៏ពលឺហេតុដូច្នេះបើយើងបូជាពលឺបូជាប្រទីបយើងនឹងបានពលឺយើងនឹងបានប្រទីបយល់យកព្រះស្ដីនៃពុទ្ធសាសនាយើងធ្វើអីបានហ្នឹងបើយើងបូជាពលឺយើងបានពលឺបើយើងបូជាមិនភ្លឺទេយើងបានងាត់យល់យកនឹងព្រះស្ដីនៃពុទ្ធសាសនាអត់មានពីណាឲ្យទេខ្លួនយើងណាធ្វើផ្នែកយើងហ្នឹងខ្លួនយើងណាធ្វើខ្លួនឯងផ្នែកហ្នឹងណាយល់ផ្នែកតិចមុខមាត់រូបរាងកាយបានកើតជាមនុស្សហ្នឹងពីណាណាឲ្យព្រមលិខិតយកណាព្រមលិខិតឯងគឺយើងខ្លួនឯងជាអ្នកធ្វើជាអ្នកសាងភាពជាមនុស្សបនកសោជាមនុស្សហ្នឹងតែបានតែពុកម្ដាយអ្នកបង្កើតប៉ុន្តែបើយើងមិនចាប់កំណើតពុកម្ដាយយ៉ាងម៉េចក៏មិនកើតបានអញ្ចឹងណាមានពុកមានម្ដាយប៉ុន្តែបើយើងមិនកើតក៏វាមិនកើតអញ្ចឹងវាផ្សំគ្នាទាំងអស់គ្រប់ជ្រុងជ្រោយទៅបានជាកើតមកព្រោះជនកាលអ្នកខ្លះកើតមកមិនពេញរូបរាងខ្វះលក្ខណៈមានទុក្ខមានទោសពីកាយអញ្ចឹងទៅគឺថាទុក្ខទោសច្រើនណាស់ញោមឈឺច្រើនជឿអីអញ្ចឹងទៅដោយសារអីដោយសារតែបុណ្យកុសលរបស់យើងសាងពីមុនមកតិចវាច្រើនយើងបានទទួលខ្លួនឯងនៅក្នុងសង្គមបច្ចុប្បន្នអ្នកដឹកនាំប្រទេសអ្នកនយោបាយអ្នកសេដ្ឋកិច្ចអ្នកវប្បធម៌ឯហ្នឹងគឺថាគេផ្ដល់សេវាដើម្បីជួយអ្នកដទៃដទៃណាយកបើយើងក្រលំបាកយើងຕົកអញ្ចឹងទៅគេក៏ជួយយើងដោយសារសេវាកម្មសង្គមហ្នឹងវាល្អអ្នកដឹកនាំហ្នឹងវាល្អគេមានបែបដងធំទលំទលីហ្នឹងទៅគេជួយបើគេជួយគេជួយគ្រប់យ៉ាងចឹងទៅដូចយើងឃើញស្រាប់ហើយហ្នឹងធម៌ប្រពុតញោមហើយបើសិនជាអ្នកដឹកនាំមិនល្អចាំតែជួយយើងណាញោមហ៎អញងាប់ងាប់ទៅមិនគ្រួសារអញផងណាមិនជាតិអញផងណាមិនក្រុមអញផងណាចឹងយោប៉ុន្តែគេមានបេះដូងល្អគេមានចិត្តល្អប្រទេសគេបណ្ដោះបណ្ដាលនៅមនុស្សល្អច្រើនចឹងគេមានបេះដូងល្អចឹងដើម្បីសុខទាំងអស់គ្នាហើយនៅក្នុងប្រទេសមួយតាមមិនសុខទាំងអស់គ្នាណាអ្នកមានបណ្ណាក៏ដោយក៏សុខដែរណាយោចាបានអ្នកមានខ្លះវិចិត្រអក្រក់ពេកឬក៏វិបត្តិសង្គមដោះស្រាយបានដើម្បីការពារខ្លួនឯងខ្លាចបាត់ទ្រព្យសម្បត្តិខ្លាចព្រោះថ្នាក់ដល់ខ្លួនឯងគេធ្វើម៉េចយោអូគេធ្វើផ្ទះហ្នឹងឲ្យមាំគេធ្វើទ្វារហ្នឹងឲ្យរឹងជាប់បានយូរយោអូគេធ្វើកំអួយហ្នឹងក៏ចឹងដែរចំណាប់ឯសៅគេដឹងបានជាន់ណាសៅប៉ុណ្ណឹងឯងនឹងគ្រប់ទៀតដាក់ឆ្កែនៅនឹងទៀតណាញោមព្រោះវាខ្លាចហ៎អត់ដូចចឹងទៅសពអត់ញោមសពទេណាញោមណាវាអត់មានសេចក្តីសុខនៅក្នុងចិត្តទេចេញទៅក្រៅទៀតភ័យយោដឹងវាអាចចូលផ្ទះអញទេចឹងញោមតែកសៅអញនឹងគេខាច់បានឬអត់ទេចឹងណាញោមវាភ័យខ្លាចចឹងយើងត្រូវបង្ហាត់បង្រៀនត្រូវមានសេវាសង្គមនឹងអប់រំគ្នាដើម្បីឲ្យស្រឡាញ់ពើល្អឲ្យស្រឡាញ់បនចឹងទៅមនុស្សមិនអាចធ្វើអំពើអាក្រក់បានទេបើមនុស្សចេះតែចំណែនគ្នាចេះតែស្អប់គ្នាចេះតែចង់បានលើគ្នាបែកដូរនឹងវិជាទៀតចិត្តនឹងវិជាទៀតហ្នឹងវាអត់សុខទេអត់សុខខ្លួនឯងអត់សុខដល់គ្រួសារអត់សុខដល់សង្គមញោមទៅបាបគ្នាទៅវិញទៅមកគៀបសង្កត់គ្នាធ្វើបាបគ្នាវាយគ្នាសម្លាប់គ្នាធ្វើបាបតាមចិត្តអញ្ចឹងទៅសង្គមទៅយ៉ាងណាទៅគេសង្គមដេរឆានហ្នឹង
សង្គមនេរឆានវាព្រោះអីព្រោះមានច្បាប់នេរឆានយល់យល់តែមានច្បាប់នេរឆានសង្គមនេរឆានណាតែសត្វនេះសត្វនេះយើងហៅសត្វសត្វមកពីអីមកពីសត្វនេះវាមានធម៌របស់សត្វហ្នឹងវាមានច្បាប់របស់សត្វហ្នឹងរស់ដូចចង់ណាខ្លាំងគឺណ្នោះស្នេហាយចង់ស៊ីអាណាចង់ធ្វើបាបណាបបានេះស្រេចអំពើចិត្តបណ្ដាបុរសង្គមមនុស្សមានធម៌មនុស្សចេះស្រឡាញ់គ្នាចេះជួយគ្នាចេះសង្គ្រោះគ្នាចេះដឹកនាំគ្នាចេះប្រាប់ប្រងគ្នាចេះយោគយល់គ្នាចឹងយល់បាទចឹងបានជាអាត្មាដោមកអុជទៀនយកធូបចែងនឹងដើម្បីឲ្យយោគនឹងមានសុខភាពល្អយូរវែងយោគណាខាងអាត្មាខាងសិនណាយោគមកណាហើយចឹងសូមចម្រើនពរយមបណ្ដឹងដើម្បីឲ្យយល់ហើយសូមញោមតាមចិត្តទាំងអស់គ្នាដើម្បីប្រមូលនៅបុណ្យកសលគ្រប់យ៉ាងដែលយមបានសាងសន្សំថ្ងៃនេះយមបានធ្វើទានបានរក្សាសីលហើយនិព្វានាមានការសូត្រធម៌ស្ដាប់ព្រះធម៌ជាដើមនោះចាក់បុណ្យកសលទាំងអស់អាត្មាតំណាងជួបមុខញាតិយមពុទ្ធបរិស័ទទាំងអស់តែជាម្ចាស់ទានប្រធានដល់បងទាំងអស់ហ្នឹងអតិជួនទៅដល់បពការីជួនរបស់ញាតិញោមទាំងអស់គ្នាមានឪពុកមានម្ដាយមានជីតាមានជីដូនមានញាតិកាទាំង7សន្តានពីញាតិការបស់ញោមខាងមាតាបិតាញាតិការបស់ញោមខាងជីដូនជីតាញាតិការបស់ញោមខាងយាយទួតតាទួតយាទិកាខាងកូនយាទិកាខាងចៅយាទិកាខាងចៅទួតព្រមទាំងយាទិការបស់ញោមយាទិកាទាំង7សន្តានទាំងអស់ទោះបីនៅទីជិតក្តីទីឆ្ងាយក្តីនៅទីនេះក្តីក៏សូមមកទទួលនៅកសលផលបុណ្យរបស់ញាតិញោមគ្រប់គ្រប់គ្នាទទួលបានហើយក៏សូមរួចផុតអំពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុខតែភពកបីខានឡើយបបានសុខបានចម្រើនហើយនោះក៏សូមបានកាន់តែសុខកាន់តែចម្រើនតទៅទៀតម្យ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលបានជួយមកក្តីមិនបានជួយមកក្តីគឺបងប្អូនកូនចៅញាតិមិត្តក្រុមគ្រួសារទាំងអស់បានប្រកបនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុសូមបានអាយុវែងវណ្ណៈសមានពណ៌សម្បល់កាយស្របពណ៌ឆាត់ឆាយសុខៈសូមបានសុខកាយសប្បាយចិត្តពលៈសូមមានកម្លាំងកាយនិងកម្លាំងបញ្ញាព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានញាតិញោមប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយនមោតសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសនអតិអសិមេអកាសិមេញាតិមតាសខាចមេបេតានំទាំងកេណំទាជាពពេកតមនោសរណារណំវាសោកោវា
ញ្ញាបរិទេវនាណតាំងបេតានមាថាយៈអេវង្តថានតញ្ញាតិយោអាយញ្ចខោត្យកេណាតនិសង្ខមិសពតតេតាទីខរតង្ហេតាយាសដ្ឋានសោអបកាបតិសោញាតិធម្មោចាយានិទាសិតោបេតានពោជាចកតាអលារាបលញ្ចភិក្ខុនមនោបតិណាងតមហេឯបញ្ញាបសតាំងអនាបកន្តេអនិច្ចាវតសង្ខារាឧបាទវយធម្មិណោឧបាជ្ជត្វានិរាជានតេតេសំវោបសមោសុខោអចិរង្វតយំកាយយំបតវំអតិសេសតិឆធអបេតវញ្ញាណោនិរាថានវកលង្កអរង្សពិសតាមរិសន្តមរណន្តាំងជីវិតាំងយថាកម្មង កមេសន្តិបញ្ញាបពលបគិនិរយំបាបកម្មន្តាបញ្ញកម្មាចសោកតាំងតាមាកាយកលយានណាំងនិច្ចយ៉ាងសំបរាយិកាំងបញ្ញានិបលលោកាស្មង្បតតាហំតេបានេណាំងភេណោបណ្ដោសមាងរូបង្វេទនាពពលបមាមរិចិកោបមាសញ្ញាសង្ខារាកតលបមាមិយុបមាញ្ចវិញ្ញាណំទេតេតាតេជពន្ធុនីអាយុឧស្មាចវិញ្ញាណំយតិយកាយញ្ចានតេមំអបវត្ថោតតិយសេតនិរដ្ឋំវកលង្កអរំយថាតន្តេនគោបាលោកយវបាចេតិគោចរំអេវង្ចរៀងចមាចចាយងបាចេនតេបាណេណំយថាវិរវហាបោរៈបរិពោរេតិសាករំផ្លូវទឹកទាំងឡាយមានទន្លេនាងស្ទាំងជាដាមដល់ពេញដៃញាងសាគរគឺសមត់ឲ្យពេញព្រៀបដោយមដេចមែងអេរមេវៃតោតនាងពេតាមនាងអបកាបតេទៀនដែលទាយុទាយកោទឹឲ្យហើយអំពីលោកនេះរមែងសម្រេចផលតានអ្នកដែលចែកឋានទៅកាន់ប្រលោកហើយដូច្នោះឯងឯជាតាំងបាតិតាំងតមហង្ខបមេវសម័យចតសោកអតផលគឺផលជាទីគប់ចិត្តដែលអ្នកប្រាថ្នាហើយតាំងចិត្តហើយចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រួរន្តនចសាពេពរេតសង្កបាសូមតម្រេះត្រូវទាំងពួងចូលពេញដល់អ្នកចន្ទោបណ្ណរសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមុនជុតិរសោយថាភនុសពដោយកាមនីមានរាស្មីដរងរឿងជាកាវិសេសអញ្ញាសិក្រៃប្រាថ្នាទៅពួងឲ្យសម្រេចបាន
វេតសាពមៀងកលៀងមៀងកោតំពងចូលមានដល់អ្នករកខាងទសាបតិវតាសូមទេវតាទាំងអស់បីបាយរសានៅអ្នកសាពពុទ្ធានុភាពវេអ្នកដោយអានុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសាពធម្មានុភាពវេអ្នកដោយអានុភាពនៃព្រះធម៌ទំពួងសាបសង្ឃាអនុភាពវេអ្នកដោយអានុភាពនៃព្រះសង្ឃទំពួងសទ្ធាសោភ័យពវន្តទេទួត្រៃទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលាសទ្ធាចនគាថាសទ្ធមតសទ្ធមតសទ្ធមតុយទាំងបលាំងអេតតមំរតនាទិយស្មំសម្បសាទនចេតសោសំផោនៃចិត្តដែលជ្រះថ្លាក្នុងបរតនត្រៃនោះផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សាធុសាធុសាឧត្តមង្គិណវន្តេហំបន្តកំសុងវរតតមង្គុទ្ធេយុកាលិតោទុសោពុទ្ធុកម្មតោតំមេមានឧត្តមង្គិណវន្តេហំធម្មញ្ញចតុវិធំវរំទុសោតមុកម្មតុតំមេមានឧត្តមង្គិណវន្តិហំសង្កេញចតុវិធុត្តមង្គិយោកលិតោទុសោសង្ឃោកម្មតុតំមេមានរីទីនខ្ញុំធ្វើហើយប្រគុណហើយសូមសច្ចាទឹងផលវិណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទៀនឲ្យបានដល់ទួមុនដល់ឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹកលើទេវតាសូមមានចិត្តមេត្តានាំផលលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំបីធ្វេសថាកូននៅឯណែមិនប្រហែលបានជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានដែរលោកបានជូនមកលោកគ្រូគ្នាដើមបៃសាយកំសានសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅអស់សូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគពៀរព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាងសុចរិតធ្វើឲ្យបាន
សាថ្ងៃសាសនាមានខំធ្វើទៀនសារភាវនាកើតមកក្នុងលោកកៃទាំងប្រុសស្រីមានខំរៀនសូត្រធម៌អាទានសាសនាព្រះទ្រង់ញៀនបច្ចុប្បន្នមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនសាន្តលះបង់បានចាក់មុនទៅយ៉ាងកញ្ចិកុសលកម្មង កតាព្រះជិរិយាមេមកាយេណវិជ្ជាមេញាសាសិទ្ធសេសុខតង្កតង្យេសាទតាសញ្ញិណោអត្ថយេចសាទតាអសញ្ញិណោកតាំងបញ្ញផលំមយហន្សាទេភាគីកវន្តុតេយេតាំងកតាំងសុវិតិតាំងតិណាំងបញ្ញផលំមយេយេកតន្តញាជាណន្តិទេវីสัตตาชีวันตาหาระเหตุกามะนัญญังปุจจนังสัพพิลพรสุเมเจตสาเอสาธุสาธุสาธุเสสังเมงกะเลียงมัจจาพุทธังมะยังยิจารัพพันเตยึงខ្ញុំទាំងអស់គ្នាសូមទៀនស្មាលាទូព្រះគុណថ្លៃសូមមានគុលសេះទាំងអំបាលនេះចៃគ្នាអាស្រ័យនឹងញ៉ាំងជីវិតប្រព្រឹត្តរាល់ថ្ងៃលូជាបច្ច័យដល់អ្នកពីណោ